បាទសូមជម្រាបសួរបងប្អូនអរគុណខ្ញុំកឹមអឿនគឺជាស្ថាបនិកមក Home Education បងប្អូនខ្ញុំយល់ចិត្តបងប្អូនមួយចំនួនធំបាទដែលកំពុងតែពិបាកនៅក្នុងការស្វែងរកនៅប្រាក់ចំណូលបន្ថែមអញ្ចឹងហើយបានជានៅពេលនេះខ្ញុំចំនួនមកឲ្យ Home Education បាទយកដំណឹងដ៏ល្អពិសេសមួយមកជូនបងប្អូនបាទគឺការទំលាយនៅការធ្វើអាជីវកម្មអនឡាញដែលលោកគ្រូសុជាតិខំប្រឹងសន្សំបាទជិត10ឆ្នាំហើយគាត់លក់បានចិត្តកលាស់លៀនអ្នកបាទឥឡូវនេះដោយសារគាត់មានរបរថ្មីមួយទៀតអញ្ចឹងគាត់ចង់ទំលាយអាកម្បាំងនេះជូនបងប្អូនបាទសូមបញ្ជាក់ថានេះគឺជាមិនមែនជាការបដោះបដាលដើម្បីលក់ផលិតផលជូនគាត់ទេគឺការដែលផ្ទេរចំណេះដឹងពីកដល់អបាទដែលគាត់មានទាំងប្រមាណជូនដល់បងប្អូនដើម្បីចេះធ្វើអាជីវកម្មពិតប្រាកដហើយខ្ញុំក៏ជាអ្នកអប់រំម្នាក់គឺខ្ញុំមានសេចក្តីរីករាយដែលនៅពេលដែលឮថាគាត់អាចទំលាយនៅអាកម្បាំងនេះបានបាទជាទូទៅគាត់នឹងអាចຕົកសម្រាប់រស់ខ្លួនឯងប្រែដោយសារគាត់មានរបបផ្សេងចឹងគាត់អាចទំលាយបានតើបងប្អូនដឹងទេថានៅកន្លែងណាដែលគេបង្រៀនការបង្កើតអាជីវកម្មអនឡាញពេញលក្ខណៈពី A ទៅដល់ Z ចឹងបងប្អូនតើឱកាសបានមកដល់បងប្អូនស៊ើបសួរបន្ថែមនៅព័ត៌មានបាទនៅដោយសារតែយើងចូលរៀននៅថ្ងៃទី5ខែ9នេះហើយបាទអញ្ចឹងសូមរុះរាន់ទាំងអស់គ្នាខ្ញុំអាចចាត់ទុកបានថានេះគឺជាកាដូធំមួយពី Home Education ជូនបងប្អូនរបស់យើងដែលមានថវិកាតិចនៅក្នុងការប្រកបរបរអាជីវកម្មបាទដោយខ្លួនឯងបាទអញ្ចឹងកុំឲ្យឱកាសនេះកន្លងផុតទៅបងប្អូនជួបគ្នានៅថ្ងៃទី5បាទខែ9នេះបាទសូមអរគុណ